بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين سبحانك لا علم لنا إلا ما علمتنا إنك أنت العليم الحكيم رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي أما بعد السلام عليكم ورحمة الله وبركاته الحمد لله باب أول الإسلام كتير كروب ជាបឋមយើងទាំងអស់គ្នាសូមគោរពអគុណដល់ចំពោះអល់ឡោះស៊ុបហានហូតាឡាដែលទ្រង់បានជ្រើសរើសយើងទាំងអស់គ្នាជាអ្នកឥស្លាមទទួលយកនូវអាកម៉ារបស់អល់ឡោះស៊ុបហានហូតាឡាយើងដឹងហើយថាអ៊ីស្លាមគឺជាអាកម៉ាមួយដែលអប់រំដល់អ៊ីស្លាមសាសនិកទាំងអស់ឲ្យធ្វើនៅអំពើល្អអំពើកុសលដើម្បីទទួលបាននូវផលបុណ្យយើងហៅថាប៉ះឡាសម្រាប់ជាប្រយោជន៍ដល់យើងនៅថ្ងៃអាក្រាតខាងមុខហើយទន្ទឹមនឹងនោះអ៊ីស្លាមក៏បានហាមឃាត់យើងអំពីប្រការទូសាម៉ាសៀតនិងអំពើអាក្រក់មួយចំនួនផងដែរដើម្បីឲ្យយើងទាំងអស់គ្នាជៀសផុតអំពីបាបកម្មដែលបាបកម្មនេះនាំយើងឲ្យជួបទៅនឹងគ្រោះថ្នាក់នៅថ្ងៃគិយាម៉ាត់នាំយើងឲ្យជួបនឹងតនកម្មដែលយើងហៅថាអាហ្សាបឬក៏អ៊ីកបរបស់អល់ឡោះស៊ុបហានាហូវតាអាឡាចន្ទទេថ្ងៃនេះនឹងសូមលើកយកនៅប្រធានបទមួយដែលពាក់ព័ន្ធទៅនឹងអ៊ីកបឬក៏យើងហៅថាអ៊ូកូបាពីទុនយ៉ាវលអាខរ៉ាអ៊ីកបណាតនកម្មនៅក្នុងលោកីនៅថ្ងៃបរលោកអញ្ចឹងយើងដឹងហើយថាពាក្យថាតនកម្មប្រសិនបើយើងនិយាយភាសាខ្មែរយើងកាលបើឮពាក្យថាតនកម្មគឺយើងដឹងហើយថាការដាក់ទោសណាការដាក់ទោសដែលអល់ឡោះស៊ុបហានាហូតាឡានឹងដាក់ទោសចំពោះអ្នកដែលប្រព្រឹត្តនៅកំហុសចឹងអ្នកអ៊ីស្លាមសាសនាអ៊ីស្លាមកាលណាបើធ្វើខុសត្រូវបានអល់ឡោះស៊ុបហានាតាឡាដាក់ទោសក៏ប៉ុន្តែទោសទាំងនោះដើមឡើយយើងគិតថាអាចទទួលផលនៅថ្ងៃគិយាម៉ាត់ណាភាគច្រើនដែលយើងគិតថានឹងទទួលទោសពីអល់ឡោះស៊ុបហានាតាឡានៅថ្ងៃគិយាម៉ាត់ដោយមានអាដាបកូបូរហើយមាននរកនរករបស់អល់ឡោះស៊ុបហានាតាឡាណាអញ្ចឹងថ្ងៃនេះក៏យើងត្រូវដឹងផងដែរថាទោសទាំងណារបស់អល់ឡោះស៊ុបហានាតាឡាការដាក់ទោសពីអល់ឡោះស៊ុបហានាតាឡាដែលយើងហៅថាតនកម្មអំពីអល់ឡោះស៊ុបហានាតាឡាអាចមានណាកើតចំពោះបុគ្គលដែលធ្វើអំពើអាក្រក់នៅក្នុងលោកីយ៍នេះតែម្ដងក៏មានដែរអញ្ចឹងនៅឌុនយ៉ាក៏អល់ឡោះស៊ុបហានាតាឡាបានធ្វើទោសនៅអាខិរ៉ាតក៏អល់ឡោះស៊ុបហានាតាឡាបានធ្វើទោសយ៉ាអញ្ចឹងយើងមើលថាអ៊ីស្លាមគឺជាអាកម្មមួយដែលប្រកាន់នៅច្បាប់ Shariat ដែលមកពីអល់ឡោះស៊ុបហានាហូតាឡាអញ្ចឹងប្រសិនបើយើងក៏លើកមើលពាក់ព័ន្ធនឹងការដាក់ទោសមិនត្រឹមតែយើងនឹងទទួលទោសនៅថ្ងៃគិយាម៉ាត់ដល់ការតែប៉ុណ្ណោះទេប្រសិនបើយើងក៏លើកមើលនៅក្នុងទុនយ៉ានេះក៏អល់ឡោះស៊ុបហានាតាឡាមានការអនុវត្តទោសសម្រាប់អ្នកដែលប្រព្រឹត្តខុសនៅលើទុនយ៉ានេះផងដែរណាប្រសិនបើយើងនិយាយអំពីការធ្វើទោសនៅទុនយ៉ានេះគឺយើងដឹងហើយថាសម្រាប់អ្នកដែលធ្វើនៅអំពើអក្រក់ឬក៏ធ្វើខុសណាធ្វើកំហុសអញ្ចឹងការធ្វើកំហុសនៅក្នុងហ៊ុកមអ៊ីស្លាមគឺការកំហុសពាក់ព័ន្ធទៅនឹងកេសសកំហុសពាក់ព័ន្ធទៅនឹងច្បាប់ហូឌូតនិងតាហ្ស៊ីរណាដែលយើងលើកយកមកនិយាយនេះគឺពាក់ព័ន្ធទៅនឹងអ៊ូកូបាតការដាក់ទោសនៅលើទុនយ៉ានេះគឺពាក់ព័ន្ធទៅនឹង3ចំណុចណាទោសអ៊ីស្លាមនៅលើទុនយ៉ានេះបើសិនជាពាក់ព័ន្ធទៅនឹងបុគ្គលហាក់របស់អ្នកដទៃការប៉ះពាល់និងការរំលោភបំពានទៅលើគ្នាទៅវិញទៅមកនេះគឺពាក់ព័ន្ធទៅនឹង3ចំណុច
ទីមួយគឺគេហៅថាអ៊ុកូបាអលកិសតអលកិសសវឌីយ៉ាតអលកិសសមានន័យថាការដាក់ទោសដោយការសងសឹកអឌីយ៉ាការផាកផ្ដាល់ពិន័យកិសសនេះគឺសំដៅទៅលើការតបស្នងចំពោះជនរងគ្រោះដោយដែលអ្វីដែលគេទទួលបានបានន័យថាបើជនរងគ្រោះដាច់ដៃត្រូវសងវិញទៅផ្ដាល់ចំពោះអ្នកបង្កវិញធ្វើឲ្យដាច់ដៃវិញដូចគ្នាណាបើបាក់ថ្មិញបាក់ថ្មិញដូចនេះបើខ្វាក់ខ្វាក់ដូចគ្នាបើសម្លាប់សម្លាប់ដូចគ្នាអានេះគេហៅថាកិសសការសងសឹកដែលមានភាពស្មើគ្នាក៏ប៉ុន្តែអាចអ្នកដែលទទួលដែលជាជនរងគ្រោះនោះមានសិទ្ធិជ្រើសរើសជួនកាលគាត់អាចជ្រើសរើសយកការតបស្នងដោយឌីយ៉ាឬក៏គាត់លើកលែងអានេះជារឿងរបស់គាត់ណាគាត់អាចធ្វើទៅបានអានេះគេហៅថាកិសសអញ្ចឹងដូចជាការសម្លាប់និងការធ្វើបទអ ுக்ர ិតផ្សេងៗនៅក្នុងអ៊ីស្លាមរបស់យើងណាគឺត្រូវមានកិសសណាការសងសឹកកាលណាយើងបំពានទៅលើអ្នកណាម្នាក់យើងធ្វើខុសឬក៏បំពានធ្វើបាបអ្នកណាម្នាក់អញ្ចឹងអ៊ីស្លាមទៅឲ្យអ្នកដែលធ្វើបាបគេនោះទទួលនៅទណ្ឌកម្មទទួលនៅទោសដែលជនរងគ្រោះនឹងចង់បានឲ្យដូចគ្នាណាទទួលបានយ៉ាងម៉េចគឺធ្វើដូចអញ្ចឹងអានេះគេហៅថាកិសសមួយវិញទៀតពាក់ព័ន្ធទៅនឹងហូឌូតហូឌូតនេះគឺជាការកំណត់មកពីអល់ឡោះស៊ុបហានាហូតាឡាពាក់ព័ន្ធទៅនឹងទោសកំហុសដែលយើងប្រព្រឹត្តខុសនៅក្នុងចំណុចមួយចំនួនដូចជាស៊ីណាណាយើងដឹងថាស៊ីណាការសេពសន្ថវៈដោយមិនមែនស្ថិតក្នុងក្របច្បាប់ក្រមច្បាប់នៃអាភិវិពាស្របច្បាប់នោះទេក្នុងឥស្លាមគឺគេហៅថាស៊ីណាអញ្ចឹងស៊ីណាត្រូវវាយរំពាត់100រំពាត់នីតិទេសឬក៏រយំណាអានេះគេហៅថាហូឌូតដូចជាលួចទៅកាត់ដៃណាហើយនឹងទូផ្សេងផ្សេងទៀតគេហៅថាពាក់ព័ន្ធនឹងហូឌូតអញ្ចឹងការលួចផឹកស្រាស៊ីណាសិតតែត្រូវមានទោសធ្វើនៅលើទុនយ៉ានេះអញ្ចឹងអ្នកដែលប្រព្រឹត្តខុសនោះគឺត្រូវមានទោសដោយដែលបាននិយាយក្នុងអល់កូរ៉ាននិងហាឌីសនប៊ីសល្លោះអាឡៃសាឡាំហើយមួយទៀតគេហៅថាតាអ្ស៊ីរតាអ្ស៊ីរនេះមានន័យថាជាទោសដែលត្រូវអនុវត្តទៅលើជនល្មើសនៅលើទុនយ៉ាដែរក៏ប៉ុន្តែអត់បានកំណត់ក្នុងអល់កូរ៉ាននិងហាឌីសទេការកំណត់យោងទៅលើកោឌីអ្នកដឹកនាំឬក៏តឡាកាអ៊ីស្លាមដែលត្រូវសម្រេចថាតើត្រូវធ្វើដូចម្តេចអញ្ចឹងនេះគឺជាផ្នែកមួយដែលយើងហៅថាការទទួលទោសទណ្ឌនៅក្នុងច្បាប់អ៊ីស្លាមនៅលើទុនយ៉ានេះយ៉ាហើយបងប្អូនអ៊ីស្លាមជាទីគោរពយើងក៏ដឹងហើយថាក្រៅពីនោះក៏មាននៅអល់ឡោះស៊ុបហានតាឡាដាក់ទោសមួយចំនួនផងដែរក្រៅពីការធ្វើតល់តាមរយៈតឡាកានេះគឺទោសដែលអល់ឡោះស៊ុបហានតាឡាសងជាលក្ខណៈទូទៅទៅលើជនដែលបង្កនៅគ្រោះថ្នាក់ឬក៏បង្កនៅអំពើអាក្រក់នៅលើទុនយ៉ានេះដូចដែលយើងធ្លាប់ដឹងហើយនៅក្នុងអល់កូរ៉ានដែលអល់ឡោះតាឡាមានបន្ទូលក្នុងអល់កូរ៉ានគារីមザ ഹറൽ ហ្វាសាឌូហ្វីលបរវលបះបីម៉ាកសបតអៃឌីននាសលីយូធីកហុមបាដលឡាអាមីលូលអាឡាហុមយរជីអ៊ូនដែលមានន័យថាបានកើតចេញនៅទង្វើអាក្រក់ការបំផ្លិចបំផ្លាញនៅលើផ្ទៃទឹកនៅផែនដីដោយសារតែស្នាដៃរបស់មនុស្សចង់អល់ឡោះសុបតាឡាបានឲ្យមានវិនិច្ឆ័យកម្មកើតឡើងនៅពេលដែលមនុស្សធ្វើអាក្រក់ធ្វើបាបកម្មច្រើនអល់ឡោះតាឡាឲ្យមានវិនិច្ឆ័យកម្មកើតឡើងពីមកសបតអៃឌីណាដោយសារតែមនុស្សបានសាងហ្នឹងអញ្ចឹងដើម្បីអីដើម្បីឲ្យពួកគេភ្លក់នៅរសជាតិអ្វីដែលជាលទ្ធផលដែលគេបានប្រព្រឹត្តហ្នឹងហើយដើម្បីឲ្យគេចេះវល់ត្រឡប់ទៅកាន់អល់ឡោះស៊ុបហានាហូវ៉ាតាឡាអញ្ចឹង
អល់ឡោះស៊ុបហានាហូវតាអាឡាពាក់ព័ន្ធទៅនឹងបាបកម្មមួយចំនួនអល់ឡោះស៊ុបហានាតាអាឡាដាក់ទោសមកលើឌុនយ៉ានេះណាហើយបាបកម្មខ្លះគឺអល់ឡោះស៊ុបហានាតាអាឡាក៏ពន្យាពេលការធ្វើទោសទុកនៅថ្ងៃអាខិរ៉ាតអញ្ចឹងពាក់ព័ន្ធទៅនឹងការធ្វើទោសដែលអល់ឡោះស៊ុបហានាតាអាឡាដាក់ភ្លាមភ្លាមនៅលើឌុនយ៉ានេះវាមានកត្តា2យ៉ាងណាតាក់ទងទៅនឹងកត្តា2យ៉ាងកត្តាទី1វាជាការករណីរំលឹកដល់អ្នកដែលធ្វើខុសណាពាក់ព័ន្ធទៅនឹងអំពើជាជាន់កាសលមអពើជាជាន់កាត់ផ្ដាច់សិរតរ៉ាហ៊ីមជាដើមណាដែលអល់ឡោះស្មាតាឡាធ្វើទោសដើម្បីរំលឹកកាលនេះទីមួយគឺដើម្បីរំលឹកឲ្យអ្នកដែលធ្វើខុសដឹងថាខ្លួនឯងធ្វើបាបកម្មខ្លួនឯងធ្វើខុសចង់អល់ឡោះតាឡាដាក់បាឡាអល់ឡោះតាឡាធ្វើទោសមកលើទុនយ៉ានេះភ្លាមភ្លាមដើម្បីជាការរំលឹកដល់អ្នកដែលប្រព្រឹត្តខុសនឹងណាដូចជាយើងដឹងហើយថាអាយ៉ាត់អាយ៉ាសុនបាញ់មិញនេះនៅពេលដែលមានអំពើម៉ាក់សៀតច្រើននៅលើផែនដីនៅពេលដែលមានតំបន់ណាមួយមានអំពើអបាយមុខអំពើម៉ាក់សៀតច្រើនគឺអល់ឡោះតាឡាតែងតែទម្លាក់នៅបាឡាណាតបស្នងនៅបាឡាគ្រោះថ្នាក់ជាលក្ខណៈទូទៅណាមួយដែលយើងហៅថាបាឡាអូមុំសំដើម្បីដាស់រំលឹកមានភាពរាំងស្ងួតមានគ្រោះធម្មជាតិមានអីចឹងទៅមានជំងឺឆ្លងលក្ខណៈសត្វតាជាការរំលឹកមកពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាកាលនេះទី1គឺការដាក់ទោសភ្លាមភ្លាមនៅលើ dunia នេះពីអល់ឡោះស៊ុបហានាតាឡាដើម្បីរំលឹកដល់យើងទាំងអស់គ្នាជាអ្នកដែលធ្វើនៅកំហុសកាលនេះទី2ការដាក់អល់ឡោះស៊ុបហានាតាឡាធ្វើទោសភ្លាមភ្លាមនៅលើ dunia នេះគឺជាកាលនេះមួយដែលហៅថាចង់ឲ្យអល់ឡោះអល់ឡោះតាឡាចង់ឲ្យខ្ញុំរបស់គាត់ទទួលនៅផលល្អមានន័យថាចង់ឲ្យអ្នកអ៊ីម៉ានអ្នកមុអ្មីនផលល្អជួនកាលអល់ឡោះស៊ុបហានាតាឡាសាក់នៅបាឡាជួនកាលអល់ឡោះតាឡាដាក់ចេញនៅបាឡាគ្រោះថ្នាក់បន្តិចបន្តួចដល់យើងទាំងអស់គ្នានោះគឺដោយសារតែកំហុសឬក៏ទោសរបស់យើងក៏ប៉ុន្តែអល់ឡោះតាឡាធ្វើទោសនៅ dunia នេះដើម្បីលាងបាបកម្មរបស់យើងដូចដែលយើងធ្លាប់ដឹងហើយថារាល់បាឡាដែលកើតយ៉ាងដែលកើតឡើងចំពោះយើងនោះគឺជាការទទួលបាននៅការអធិស្ឋាននិងការជំរុះនៅបាបកម្មដល់យើងទាំងអស់គ្នាអញ្ចឹងអល់ឡោះស៊ុបហានាតាឡាចង់ឲ្យយើងល្អអាចនឹងឲ្យយើងទទួលបាននៅបាឡាខ្លះខ្លះនៅទុនយ៉ានេះដែលជាការដាក់ទោសពីអល់ឡោះស៊ុបហានាតាឡាហើយនៅថ្ងៃកិយាមាតអល់ឡោះតាឡាតបស្នងប្រការល្អយើងវិញដូចមាននៅក្នុងហាឌីសទីរមីឌីដែលសាហីហ៊ូអ៊ីម៉ាមអល់បានីរ៉ហ៊ីមអល់ឡោះដែលរ៉ាស៊ូលឡោះមានប្រសាសន៍ថាអ៊ីដាអារ៉ាដអល់ឡោះប៊ី'អ្ប្ឌីហ៊ីល-ខៃរ៉ាعجل له العقوبة في الدنيا وإذا أراد الله بعبده الشر أمسك عنه بذنبه حتى يوافي به يوم القيامة رواه إمام ترمذي من នេះថានៅពេលដែល Allah Subhanahu Wa Ta'ala ចង់ឲ្យខ្ញុំរបស់ទ្រង់ទទួលបាននៅប្រការដែលល្អណាពេលដែលចង់ឲ្យខ្ញុំរបស់ទ្រង់ល្អគឺទ្រង់នឹងពន្លឿននៃការធ្វើទោសនៅក្នុងឌុនយ៉ានេះនៅក្នុងលោកីយ៍នេះណាហើយនៅពេលដែល Allah Subhanahu Wa Ta'ala ចង់ឲ្យខ្ញុំណាម្នាក់ទទួលនៅលទ្ធផលអាក្រក់ត្រង់នឹងរក្សាទុកបាបកម្មរបស់គេរហូតដល់តបស្នងនៅថ្ងៃកិយាមាតខាងមុខនៅថ្ងៃបរលោកខាងមុខអញ្ចឹងនេះគឺជាហាឌីសមួយដែលបញ្ជាក់ឲ្យយើងឃើញថាកាលបើយើងដឹងថាអ្នកណាម្នាក់ដែលប្រព្រឹត្តខុសធ្វើរំលោភបំពាននិងធ្វើអំពើហ្សាឡាមទៅលើអ្នកដទៃរំលោភបំពានដល់អ្នកដទៃនិងធ្វើអំពើកំហុសជាច្រើនហើយនៅតែទទួលបានផលល្អអញ្ចឹងយើងអាចនិយាយបានថាសន្និដ្ឋានតាមរយៈហាឌីសនេះថានេះគឺជាសញ្ញាណមួយដែលអល់ឡោះស៊ុបហានាតាឡាចង់ឲ្យគេទទួលបាននៅលទ្ធផលអាក្រក់ដែលអល់ឡោះតាឡាលាក់ទុកណាផ្អឹបទុកបានថាស្តុកទុកនៅទង្វើរបស់គេនឹងទុកសងនៅថ្ងៃកិយាមាតខាងមុខនេះគឺជាករណីមួយទៀតផងដែរអញ្ចឹងទៅវិញជួនកាលយើងទទួលបាននៅបាឡាខ្លះណាប៉ុន្តែអល់ឡោះស៊ុបហានាតាឡា
ចង់ឲ្យយើងអឺរួចផុតអំពីការគ្រោះថ្នាក់ណានៅថ្ងៃគីយ៉ាម៉ាត់យើងដឹងហើយថាគ្រោះថ្នាក់ថ្ងៃគីយ៉ាម៉ាត់គឺអឺការធ្វើទោសនៅថ្ងៃគីយ៉ាម៉ាត់គឺធุนធរជាងអាសាឌូវ៉ាបកោបានថាធุนធរជាងហើយមានលក្ខណៈយូរវែងជាងនៅថ្ងៃអាខិរាត់នេះចឹងនេះគឺជាកណី២យ៉ាងដែលសូមខ្ញុំលើកឡើងបានថាអឺការធ្វើទោសនេះគឺអាចនឹងជាករណីដែលអល់ឡោះសាឡាចង់ឲ្យខ្ញុំរបស់ទងណាម្នាក់ទទួលបានផលល្អផងដែរបងប្អូនឥស្លាមជាទីគោរពអឺយើងក៏លើកមើលនៅក្នុងហាឌីសនិងសុនណាហ៍នប៊ីសុលឡាហ៍អាឡៃសាឡាមភាច្រើនណាស់ដែលអល់ឡោះសុបហានតាឡាបានតបស្នងភ្លាមភ្លាមទៅលើអ្នកដែលប្រព្រឹត្តខុសនៅលើទុនយ៉ានេះដូចជានៅក្នុងអឺកិសសមួយដែលនៅក្នុងហាឌីសសាឡមាហ៍ប៊ីនរ៉ាក់វ៉ារ៉ាឌីអល់ឡោះអានហ៊ូដែលមានបរិះម្នាក់ហូបនៅចំពោះមុខរ៉ាស៊ូលឡោះដៃឆ្វេងណាហូបនៅដៃឆ្វេងដែលនប៊ីសុលឡាហ៍អាឡៃសាឡាមបានដាស់តឿនដល់គាត់ថាគុលប៊ីអាមីឌីកចូលអ្នកហូបនៅដៃស្ដាំរបស់អ្នកវិញគាត់ថាហូបអត់កើតឡាសតិអញ្ចឹងហូបអត់កើតទេដៃស្ដាំណាអញ្ចឹងគាត់ឆ្លើយពួករ៉ាស៊ូលឡាហ៍ថាគាត់ហូបដៃស្ដាំអត់កើតអញ្ចឹងរ៉ាស៊ូលឡាហ៍គាត់ថាកើតប៉ុន្តែអ្វីដែលធ្វើឲ្យគាត់មិនអាចហូបដៃស្ដាំបានគឺការអំនួតរបស់គាត់ចឹងចង់បង្ហាញឃើញថាគាត់ចង់បំពេញទៅលើសុណ្ណះនាវីសលឡោះអាឡៃហ្វសាឡាមតែនាវីប្រៃហូបដៃដៃស្ដាំគាត់អត់ប្រងទទួលគាត់នៅហូបដៃឆ្វេងគាត់ថាហូបដៃស្ដាំអត់កើតចឹងចង់ក្រោយយ៉ាងម៉េចអល់ឡោះស៊ុបហានតាឡាឲ្យគាត់ទទួលនៅលទ្ធផលភ្លាមភ្លាមដោយលើកដៃណាលើកដៃឲ្យរួចទេណាលើកដៃឲ្យរួចទេចឹងគាត់នេះហើយគឺជាលទ្ធផលដែលគាត់ទទួលបានបន្ទាប់មកគឺគាត់មិនអាចលើកដៃរបស់គាត់ដាក់ដល់មាត់របស់គាត់បានទេនេះគឺជាអ្វីដែលអល់ឡោះតាឡាសងភ្លាមភ្លាមជាលទ្ធផលដោយសារគាត់មើលស្រាលទៅលើសុណ្ណះនាប៊ីសាឡឡោះអាឡៃហ្វសាឡាមចឹងនាប៊ីបានប្រាប់ថាបើសិនជាគាត់ហូបបានដៃស្ដាំតែដោយសារតែចិត្តរបស់គាត់អំនួតណាមិនព្រមស្ដាប់ការទូន្មានចឹងនេះគឺជាតនកម្មដែលអល់ឡោះតាឡាដាក់មកលើគាត់ចំណុចមួយទៀតគឺយើងឃើញនៅក្នុងហាឌីសនាប៊ីសាឡឡោះអាឡៃហ្វសាឡាមអពីហាប៊ីហាឌីសអប៊ីហ៊ូរ៉ៃរ៉ាក្នុងរីវ៉ាយ៉ាត់អ៊ីម៉ាមមូស្លីមبينما رجل يتبختر يمشي في برديه قد أعجبته نفسه فخسف الله به الأرض فهو يتجلجل فيها إلى يوم القيامة رواه مسلم من إيتها كنا في دائل براء منع كبون تدى يعني أم نوت كبون تدى لألوب هنده يعني أم نوت نحن سمليء أم بيع دا تلاي تلا رباكي نحن سمليء بيع دا تلاي تلا كبون تدى أم نوت كلور رباكيមើលថាខ្លួនគេខ្ពង់ពោះណាស្រាប់តែអល់ឡោះស៊ុបហានតាឡាឲ្យគេលិចទៅក្នុងផែនដីដីលេបរញ្ជួយដីដីលេបបាត់ហើយនៅរញ្ជួយដីសាមកើតចឹងចង្រៃយ៉ាងម៉េចអល់ឡោះស៊ុបហានតាឡាឲ្យគាត់ទទួលនៅលទ្ធផលភ្លាមភ្លាមដោយលើកដៃណាលើកដៃឲ្យរួចទេណាលើកដៃឲ្យរួចទេចឹងគាត់នេះហើយគឺជាលទ្ធផលដែលគាត់ទទួលបានបន្ទាប់មកគឺគាត់មិនអាចលើកដៃរបស់គាត់ដាក់ដល់មាត់របស់គាត់បានទេនេះគឺជាអ្វីដែលអល់ឡោះតាឡាសងភ្លាមភ្លាមជាលទ្ធផលដោយសារគាត់មើលស្រាលទៅលើសុណ្ណះនាប៊ីសាឡឡោះអាឡៃហ្វសាឡាមចឹងនាប៊ីបានប្រាប់ថាបើសិនជាគាត់ហូបបានដៃស្ដាំតែដោយសារតែចិត្តរបស់គាត់អំនួតណាមិនព្រមស្ដាប់ការទូន្មានចឹងនេះគឺជាតនកម្មដែលអល់ឡោះតាឡាដាក់មកលើគាត់ចំណុចមួយទៀតគឺយើងឃើញនៅក្នុងហាឌីសនាប៊ីសាឡឡោះអាឡៃហ្វសាឡាមអពីហាប៊ីហាឌីសអប៊ីហ៊ូរ៉ៃរ៉ាក្នុងរីវ៉ាយ៉ាត់អ៊ីម៉ាមមូស្លីមبينما رجل يتبختر يمشي في برديه قد أعجبته نفسه فخسف الله به الأرض
فهو يتجلجل فيها الى يوم القيامه رواه مسلم មានន័យថាគណៈពេលដែលបរិសុទ្ធម្នាក់កំពុងតែដើរយ៉ាងអំនួតណាកំពុងតែដើរនៅលើផែនដីយ៉ាងអំនួតនៅក្នុងសម្លៀកបំពាក់ដ៏ថ្លៃថ្លារបស់គេណាក្នុងសម្លៀកបំពាក់ដ៏ថ្លៃថ្លាកំពុងតែអំនួតណាខ្លួនរបស់គេមើលថាខ្លួនគេខ្ពង់ពោះណាស្រាប់តែអល់ឡោះស៊ុបហានតាឡាឲ្យគេលិចទៅក្នុងផែនដីដីលេបរញ្ជួយដីដីលេបបាត់ហើយនៅរញ្ជួយក្នុងនោះរហូតដល់ថ្ងៃកិយាម៉ាត់អញ្ចឹងនេះគឺជាលទ្ធផលដែលអល់ឡោះតាឡាតបស្នងចំពោះអ្នកដែលធ្វើនៅបាបកម្មដែលមានករណីខ្លះអល់ឡោះស៊ុបហានតាឡាធ្វើនៅបាបកម្មទុនយ៉ាងណាហើយបាបកម្មខ្លះទៀតធ្វើនៅថ្ងៃកិយាម៉ាត់ប្រមុខដូចដែលយើងបានដឹងហើយក៏ប៉ុន្តែសូមបញ្ជាក់ថាការពេលខ្លះទូសាឬក៏បាបកម្មខ្លះគឺអល់ឡោះស៊ុបហានតាឡាតបស្នងទាំងឌុនយ៉ាហើយអល់ឡោះស៊ុបហានតាឡាក៏តបស្នងនៅថ្ងៃអាខិរ៉ាតផងដែរណាដូចជាមានក្នុងហាឌីសអំពីនៅក្នុងហាឌីសអំពីអប៊ូដោតធីរមីឌីអ៊ីបនម៉ាជាណាអំពីអប៊ីបករ៉ាកាលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវសល្លាំما من ذنب أجدر أن يعجل الله تعالى لصاحبه العقوبة في الدنيا مع ما يدخر له في الآخرة مثل البغي وقطيعة الرحيم حديث صححه إمام الباني دائل من أي تهى كمين توه بينا دائل سع صم كمين توه بينا دائل صم آي الله تعالى دان تي توه بليم بليم جمبوه نأ دائل سعن باب كام نوه نولى دنيا نوه ជាងហើយជាមួយនឹងអ្វីដែលអល់ឡោះស៊ុបហានតាអាឡាបានលាក់ទុកនៅថ្ងៃកិយាមាត់នោះទៀតមានន័យថាអល់ឡោះតាអាឡាបាបកម្មមួយនោះអល់ឡោះតាអាឡាធ្វើទោសនៅឌុនយ៉ាហើយទុកធ្វើនៅថ្ងៃអាខិរ៉ាទៀតបានន័យថាឌុនយ៉ាក៏ទទួលទោសនៅថ្ងៃអាខិរ៉ាក៏ទទួលទោសនោះគឺគ្មានអ្វីសមជាងអ្នកដែលធ្វើនៅអំពើទី1អល់បាគីការរំលោភបំពានទី2គឺការដាច់សិរតុររ៉ាហ៊ីមនៅក្នុងហាឌីសអ៊ីម៉ាមអប៊ីដាអ៊ូតអញ្ចឹងនៅក្នុងករណីពីរនេះជាឧទាហរណ៍នៅក្នុងចំណោមបាបកម្មជាច្រើនទៀតដែលអល់ឡោះស៊ុបហានាហូតាឡាធ្វើទោសនៅឌុនយ៉ានៅថ្ងៃអាខិរ៉ាតពាក់ព័ន្ធទៅនឹងអល់បាគីគឺការរំលោភបំពាននិងការផ្ដាច់ទំនាក់ទំនងសាច់ញាតិគេហៅថាសិលតុររ៉ាហ៊ីមការផ្ដាច់ទំនាក់ទំនងសាច់ញាតិការផ្ដាច់សិលតុររ៉ាហ៊ីមគឺជាទង្វើមួយដែលនាំឲ្យយើងទទួលនៅផលអាក្រក់ទទួលទោសទណ្ឌពីអល់ឡោះស៊ុបហានាហូតាឡាទាំងក្នុងលោកីហើយនៅថ្ងៃអាខិរ៉ាតខាងមុខទៀតអញ្ចឹងយើងលើកឡើងពីខាងដើមមិញថាជួនកាលយើងទទួលទោសក្នុងទុនយ៉ាជួនកាលយើងទទួលក្នុងអាខិរ៉ាតក៏ប៉ុន្តែទោសខ្លះណាដូសាខ្លះអល់ឡោះតាឡាដាក់ការតបស្នងបលាសាននេះហៅថាតបស្នងដល់យើងនឹងដាក់ទោសដល់យើងទាំងទុនយ៉ានៅថ្ងៃអាខិរ៉ាតដូចជាសិលតុររ៉ាហ៊ីមណាការកាត់ផ្ដាច់សិលតុររ៉ាហ៊ីមហើយនឹងការរំលោភបំពាននៅក្នុងរាវយ័តផ្សេងទៀតណាដែលអំពីអប៊ីហូរ៉ៃរ៉ាកាលរ៉ាស៊ូលុល្លោះសល្លោះអាឡៃហ៊ីវសល្លាមឡៃសាឆៃអ៊ុនអតីអល់ឡោះហ្វីហ៊ីអាជលអាជលសវាបានមីនសិលាតិររ៉ាហ៊ីមវ៉ាឡៃសាឆៃអ៊ុនអាជលអ៊ីកាបានមីនអល់បាគីវកតីអតិររ៉ាហ៊ីមវ៉ាលយាមីនអល់ហ្វាជីរ៉ាតដាអ៊ុឌឌីយ៉ារបាឡាកិររ៉ាវ៉ាហ៊ូអ៊ីម៉ាមបៃហាគីصححه العلامه الالباني رحمه الله អញ្ចឹងនៅក្នុងអរិសរិយវយ័តអ៊ីម៉ាមអប៊ីហូរ៉ៃរ៉ាដដែលដែលរ៉ាស៊ូលឡោះមានប្រសាសន៍ថាគ្មានអ្វីដែលការតអត់ទៅចំពោះអល់ឡោះស៊ុបហានតាអាឡាទទួលបានផលលឿនជាងការសិរតុររ៉ាហ៊ីមនោះទេ
ហើយក៏គ្មានអ្វីដែលទទួលនៅទណ្ឌកម្មលឿនជាងការបើការរំលោភបំពានការកាត់ដាច់ទំនាក់ទំនងសាច់ញាតិយើងហៅថាកាត់ដាច់សិរតុររ៉ហ៊ីមវលយ៉ាមីរ្វាជរ៉ានឹងការស្បាត់ដែលកុហកដែលនាំឲ្យប្រទេសជាតិមានអន្តរាយឌីយ៉ាតតាតឌីយ៉ាតបឡាកិបឡាកិមានថាដីតទេគ្មានអីសោះមានថាជាហេតុនាំឲ្យរលាយរលត់នៅទ្រព្យសម្បត្តិរលាយរលត់នៅទ្រព្យសម្បត្តិដូចក្នុងហាឌីសសេយ្យិតណាប៊ីថាអលយ៉ាមីរ្វាជរ៉ាតធាបុលម៉ាលការស្បាត់ដែលកុហកហ្នឹងគឺនាំឲ្យទ្រព្យសម្បត្តិវិនាសអន្តរាយអញ្ចឹងនៅក្នុងហាឌីសនេះវាយ៉ាត់នេះគឺបានបន្ថែមមួយទៀតណាការរំលោភបំពានការកាត់ដាច់សិលតុររ៉ហ៊ីមហើយនឹងការស្បាត់ដែលកុហកបាត់ដែលកុហកយ៉ាងម៉េចមានន័យថានៅពេលណាដែលគេចង់ឲ្យយើងធ្វើសាកសីទៅលើអ្វីមួយយើងដឹងថារឿងនោះមិនពិតរឿងកុហកយើងនៅតែស្បាត់យើងនៅតែធ្វើសាកសីទាំងកុហកទាំងបំពានណាដែលយើងទទួលទោសដែលរ៉ាសូលឡោះបានមានប្រសាសន៍ថាការស្បាត់ទាំងកុហកទាំងបំពាននេះគឺនឹងធ្វើឲ្យរលាយនៅទ្រព្យសម្បត្តិដែលជាការតបស្នងអំពីអល់ឡោះស៊ុបហានាហូវ៉តាឡាអញ្ចឹងបងប្អូនឥស្លាមជាទីគោរពនេះហាក់គឺជាទង្វើបានន័យថានៅពេលណាដែលអល់ឡោះស៊ុបហានាហូវ៉តាឡាហាមយើងអំពីប្រការមួយចំនួនហើយយើងធ្វើទៅយើងអាចនឹងទទួលនូវទោសណាទាំងទុនយ៉ានិងអាខិរ៉ាត់ដោយជាករណីដែលយើងបានលើកឡើងមិនចឹងដល់ឡែកអ្វីដែលយើងឃើញថាការទទួលទោសពីខាងដើមណាការទទួលទោសការធ្វើទោសការសងសឹកការដាក់នៅពីនៃពីហុកមឥស្លាមវាគឺជាការទទួលទោសនៅទុនយ៉ាមួយដែលជួនកាលភាសាអ៊ូឡាម៉ាបាននិយាយថាវាអាចនាំឲ្យរួចខ្លួននៅថ្ងៃអាខិរ៉ាត់ផងដែរណាជាការលុបបំបាត់នៅបាបកម្មទុនយ៉ាហើយអាចទទួលបានផលល្អនៅថ្ងៃអាខិរ៉ាត់យើងមើលក្នុងហាឌីសអ៊ុបាដាបិនសាមាត់រ៉ាឌីយ៉ាឡោះអានហ៊ូដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ិសសាឡាមមានប្រសាសន៍ថាបាយឺនីអាឡាអលាទុស្រីគូប៊ីឡាហ៊ឆៃអវ៉ាឡាទុស្រីគូវ៉ាឡាតាស្នូវ៉ាឡាតកតូលូអូឡាដកុំវ៉ាឡាតតូប៊ីប៊ូហ្តានិនតាក់តារូណូហ៊ូបៃណៃឌីគុំវ៉ារ្ជូលីគុំវ៉ាឡាតាស៊ូហ្វីម៉ារូហ្វិនហ្វាម៉ាន់វ៉ាហ្វាមីនគុំហ្វាអាជរហ៊ូអាឡាឡោះវ៉ាម៉ាន់អសាបមីនដាលីកាឆៃអហ្វាអូគីបាហ្វីឌុនយ៉ាហ្វាហ៊ូកាហ្វារ៉ាតុលឡូومن اصاب من ذلك شيئا ثم ستره الله فهو الى الله ان شاء عفا عنه وان شاء عاقبه فبايعناه على ذلك رواه امام بخاري ចឹងនៅក្នុងរាវយ៉ាត់អំពីឧបាដាបិនសមិតដែលគាត់និយាយថារ៉ាសូលឡោះបានប្រកាសប្រាប់ពួកយើងថាបាយូនីចូលពួកអ្នកធ្វើបៃអះបៃអះមានន័យថាជាកិច្ចព្រមព្រៀងមួយជាមួយនឹងរ៉ាសូលឡោះកិច្ចព្រមព្រៀងទៅលើទី1អត់ធ្វើឈ្លេចនឹងអល់ឡោះស៊ុបហានវតាឡានឹងរបស់អ្វីមួយទេហើយកុំឲ្យលួចកុំឲ្យស៊ីណាកុំឲ្យសម្លាប់កូនចៅខ្លួនឯងហើយកុំឲ្យហៅថាកុហកបោកប្រាស់កុំឲ្យបោកប្រាស់កុំឲ្យកុហកបោកប្រាស់ណាអ្វីដែលនៅចំពោះមុខអ្នកទាំងអស់នេះកុំឲ្យកុហកបោកប្រាស់ហើយកុំឲ្យធ្វើម៉ាក់សៀតធ្វើម៉ាក់សៀតទៅក្នុងទៅរឿងប្រការដែលល្អហើយមានន័យថានប៊ីសល្លោះអាឡៃហ៊ីសសាឡាមមានប្រសាសន៍ថាហ្វាម៉ាន់វ៉ាហ្វាមីនគុំហ្វាអាជរហ៊ូអ៊ីឡឡោះអ្នកណាធ្វើតាមនៅអ្វីដែលជាការកិច្ចប្រំពៃរបស់រ៉ាសូលឡោះហ្នឹងគឺនឹងទទួលបានប៉ះឡាចំពោះគេណាអល់ឡោះតាអាឡានឹងផ្ដល់ប៉ះឡាឲ្យគេផ្ដល់ផលបុណ្យឲ្យគេវ
ومن أصاب ذلك من شيء ومن أصاب من ذلك شيئا فعوقب في الدنيا فهو كفارة له មានថាអ្នកដែលបំពានទៅលើកិច្ចសន្យាណាមួយហើយគេធ្វើទោសនៅលើទុនយ៉ានេះ فهو كفارة له គេនឹងមានថាវានោះគឺជាការបោសសម្អាតនៅបាបកម្មសម្រាប់គេឧទាហរណ៍ថាលួចណាលួចទៅកាត់ដៃអញ្ចឹងការអនុវត្តទោសទុនយ៉ាហើយវានឹងជាការសម្អាតទោសបាបកម្មនៅលើទុនយ៉ានេះចឹងដល់ថ្ងៃអេក្រាតអល់ឡោះតាឡាអត់ធ្វើទោសទៀតទេហើយស៊ីណាហើយត្រូវបានរយំតោបាត់អ៊ីខ្លាសអល់ឡោះតាឡាទទួលសារពីផៃប្រមប្រកោខ្លួនដើម្បីឲ្យធ្វើទោសប្រចាំចឹងបានថាជាការលាងសម្អាតលាងសម្អាតបាបកម្មហើយគេនឹងមិនទទួលទោសនៅលើទុនយ៉ានេះទៀតនៅថ្ងៃអាខិរ៉ាទៀតទេចឹងនេះគឺជាទស្សនៈនៃឧលាមៈភិជ្ជរានគឺយោងទៅលើស្របទៅនឹងហាឌីសនេះផងដែរចឹងមានន័យថាការធ្វើទោសការលួចកាត់ដៃនិងការរចាំការធ្វើទោសផ្សេងៗដែលយើងលើកឡើងពីខាងដើមណានៅពាក់ព័ន្ធទៅលើទុនយ៉ាខ្លះហ្នឹងគឺអាចជាការបោសសម្អាតនៅទោសកំហុសរបស់យើងនៅទុនយ៉ានេះហើយដល់ថ្ងៃអាខិរ៉ាតគឺអត់មានទោសទៀតទេដែលអល់ឡោះតាឡានឹងតបស្នងនៅផលល្អដល់យើងវិញនេះគឺជាកណីមួយដែលយើងបានលើកឡើងខាងដើមផងដែរថាទោសកំហុសដែលយើងទទួលទុនយ៉ានេះអាចធូរស្រាលជាងថ្ងៃអាខិរ៉ាតអញ្ចឹងអល់ឡោះសុបហានតាឡាផ្ដល់នូវការអនុស្សរ៍ឡាញ់ដល់ខ្ញុំរបស់ទ្រង់តាមរយៈការធ្វើទោសទុនយ៉ានេះហើយកុំឲ្យជួបនៅអាសាថ្ងៃអាខិរ៉ាតខាងមុខដែលមហាជឺមហាវេទនីដែលថាត់ថេដូចយើងដឹងហើយថានរការរបស់អល់ឡោះសុបហានូតាឡាគឺខ្លោចផ្សាខ្លាំងណាស់អ៊ីនវ៉ាមានអសាបហូនប៊ីបានបន្តទៀតថាវ៉ាមានអសាបមីនហ្សាលីកាឆៃអានស៊ុមមាសាតារ៉ហ៊ុលឡោហ្វាហ៊ូអ៊ីឡឡោះបើសិនជាបានស្វាស្រួយបំពេញទៅនឹងកិច្ចព្រមព្រៀងរបស់រ៉ាស៊ូលឡោះហើយហើយអល់ឡោះតាឡាបាត់បាំងគេអត់មានណាដឹងទេចឹងតែខ្លួនឯងណាធ្វើបានថាធ្វើទោសហើយអត់មានបានទទួលទោសនៅទុនយ៉ាទេអញ្ចឹងគឺគេជាមួយនឹងអល់ឡោះសុបហានូតាឡាបោះហួអ៊ីឡឡោះគឺគ្រឿងរបស់គេសម្រាប់នៅលើអល់ឡោះសុបហានូតាឡានៅថ្ងៃគីយ៉ាម៉ាត់អញ្ចឹងទោសដែលត្រូវអនុវត្តទោសនៅទុនយ៉ានេះឲ្យអត់បានកិច្ចវេះបានណាកិច្ចវេះបានអត់មានអ្នកណាដឹងក៏ដោយតែអល់ឡោះតាឡាដឹងអញ្ចឹងយើងអាចរួចទោសនៅទុនយ៉ាក៏ប៉ុន្តែនៅថ្ងៃអាខិរ៉ាតអល់ឡោះតាឡានឹងដាក់ទោសយើងអ៊ីនសាអអហ្វាអានហូវ៉ាអ៊ីនសាអអកបហូបើអល់ឡោះតាឡាចង់អល់ឡោះតាឡាដាក់ទោសបើអល់ឡោះតាឡាចង់អល់ឡោះតាឡាលើកលែងបើអល់ឡោះតាឡាចង់អល់ឡោះតាឡាដាក់ទោសអញ្ចឹងការដែលនេះដែលបង្ហាញឲ្យយើងឃើញថាការអប់រំក្នុងសាសនាឥស្លាមបុណ្យបាបគឺមានពិតប្រាកដករណីខ្លះគឺយើងត្រូវអនុវត្តទោសទុនយ៉ាណាដោយថ្នាក់ដឹកនាំករណីខ្លះត្រូវយើងទទួលទោសពីអល់ឡោះស៊ុបហានាហូវតាឡានៅទុនយ៉ានេះតាមការរំលឹកតាមការដាក់បាឡាពីអល់ឡោះស៊ុបហានាហូវតាឡាហើយករណីដែលយើងត្រូវទទួលទោសទុនយ៉ានេះហើយយើងអាចគេវេះបានតាមរយៈសិទ្ធិរបស់យើងតាមរយៈយើងឧទាហរណ៍ថាយើងដឹងហើយថាពេលខ្លះនៅតំបន់ខ្លះប្រទេសខ្លះគឺมันអាចអនុវត្តទោសដោយសារតែมันមិនជាច្បាប់របស់អ៊ីស្លាមអញ្ចឹងมันអាចអនុវត្តទោសបានក៏ប៉ុន្តែយើងมันអាចមានន័យថារួចទោសបាននោះទេឧទាហរណ៍ថាលួចគេទៅកាត់ដៃអញ្ចឹងបើយើងมันអាចអនុវត្តទោសបែបនេះបានក៏មិនមែនមានន័យថាយើងអត់មានបាបកម្មនោះទេអញ្ចឹងការដែលมันអាចដាក់ទោសទៅលើសាសនាឥស្លាមនៅលើលោកីយ៍នេះបានក៏ដោយចុះក៏ប៉ុន្តែអល់ឡោះស៊ុបហានតាឡានឹងធ្វើទោសគេនៅថ្ងៃគីយ៉ាម៉ាត់ដូចជាសម្លាប់ជីវិតមនុស្សលួចទ្រព្យសម្បត្តិប្លន់ទ្រព្យសម្បត្តិយើងមិនអាចធ្វើទោសតាមរបៀបឥស្លាមនៅលើទុនយ៉ាក៏ដោយក៏ប៉ុន្តែអ្នកដែលរួចខ្លួននោះមិនមែនថារួចខ្លួនដល់ថ្ងៃអាខិរ៉ាតទេនៅថ្ងៃអាខិរ៉ាតគឺអល់ឡោះស៊ុបហានតាឡានឹងធ្វើទោសគេដោយបញ្ចូលក្នុងអាសាបក្នុងនរការរបស់អល់ឡោះស៊ុបហានហូវតាឡា
បងប្អូនឥស្លាមជាទីគោរពយ៉ាអញ្ចឹងយើងដឹងហើយថាអល់ឡោះស៊ុបហានតាឡាបានដាក់ច្បាប់ដើម្បីឲ្យយើងអនុវត្តអញ្ចឹងយើងព្រមធ្វើល្អបានល្អធ្វើអាក្រក់យើងនឹងទទួលទោសហើយទោសរបស់យើងទាំងទុនយ៉ានិងអាខិរ័តដល់ឡាយដឹងថាអាខិរ័តគឺយើងដឹងហើយថាអាដាបណរកាយ៉ាហានណាំយ៉ាហានថានរកាយ៉ាហានណាំឬក៏ឋាននរករបស់អល់ឡោះស៊ុបហានតាឡាដែលផត់ខ្លាំងបំផត់ក្តៅបំផត់ឈឺចាប់បំផត់អញ្ចឹងបើសិនបើយើងអាចយើងទៅជិះវៀងណាត្រូវជិះវៀងនៅរອບបាបកម្មដែលអល់ឡោះស៊ុបហានតាឡាបានហាមឃាត់ដើម្បីកុំឲ្យយើងជួបនៅបលាទាំងទុនយ៉ានិងអាខិរ័តហើយក៏សូមឲ្យយើងទាំងអស់គ្នាព្យាយាមណាតោបាត់ទោសសារភាពទោសកំហុសរបស់អល់ឡោះស៊ុបហានតាឡាបានច្រើនព្យាយាមតោបាត់របស់អល់ឡោះស៊ុបហានតាឡាចាឲ្យបានច្រើនពីព្រោះថាអល់ឡោះតាឡាបានរំលឹកក្នុងអល់កុរអានទូបូអ៊ីលឡោះអាយូហលមុអ្មីនូនទូបូអ៊ីលឡោះជាមីអានអាយូហលមុអ្មីនូនជូនអ្នកឯងទាំងអស់គ្នាតោបាត់របស់អល់ឡោះតាឡាទាំងអស់គ្នាឲ្យអ្នកដែលមានជំនឿជឿរបស់អល់ឡោះស៊ុបហានតាឡាណាដើម្បីឲ្យយើងទាំងអស់គ្នាដើម្បីអ្នកទាំងអស់គ្នាទទួលបាននូវជោគជ័យអញ្ចឹងអល់ឡោះស៊ុបហានតាឡាជំរុញរំលឹកឲ្យយើងទាំងអស់គ្នាមានការតោបាត់របស់អល់ឡោះតាឡានប៊ីសល្លោះអាឡៃសាឡាមធ្វើគំរូបង្ហាញដល់យើងទាំងអស់គ្នាដោយតោបាត់របស់អល់ឡោះស៊ុបហានតាឡាឲ្យបានច្រើនដោយសារតែទាំងនេះជាកត្តាដែលយើងអាចដឹងថាមនុស្សយើងនេះមិនអាចរួចផុតណាពីបាបកម្មទេតែតែធ្លាក់តែតែជួបប្រទះទៅនឹងបាបកម្មណាហើយរាល់បាបកម្មទាំងអស់នឹងទទួលផលរបស់វាណាមិនថាលើ dunia ឬក៏ដូចកាលណីដែលយើងលើកឡើងមិនអញ្ចឹងរហូតដល់ថ្ងៃអាខិរ័តចឹងទេតើមានការតោបតទៅចំពោះអល់ឡោះស៊ុបហានតាឡាដ៏ពិតប្រាកដសង្ឃឹមថាយើងនឹងរួចផុតអំពីទោសកំហុសណាការអនុវត្តទោសការធ្វើអាសាបរបស់អល់ឡោះស៊ុបហានតាឡានៅថ្ងៃគីយ៉ាម៉ាត់ហើយអ្វីដែលយើងចង់បានគឺសុគរនិងភាពថ្លៃថ្នូរនិងភាពអស្ចារ្យនិងសេចក្តីសុខជាអមតៈនៅក្នុងឋានសួគ៌របស់អល់ឡោះស៊ុបហានតាឡាទាំងអស់គ្នាអាមីនយ៉ារ៉ាប់អាឡាមីនវបិលឡាហិតោហ្វីកវលហ៊ីដាយាវស្សឡាមុអាឡៃគុំវរ៉ាហ្មាតុលឡាហិវបារកាទូ